บ้าสมกรบนังจะเบียบสู่พกไม้บางปนต่างก็ได้เลี้ยมดังตามด่านปริมีนตามปัญญสังคมอยู่ถูกต้องนี้บ้าขณะเปลี่ยนได้ขยมเลือกจากอัตบัตรนังปริมีนบาสเดย์อัมพีดาราคอมพลายนังดาราจมเรียงดาราใบจูมโอเครูปเรียงสังหารุกมักจมเรียบจูนดาเมียนจำลองจึงแทนกูอ้อยสสันนะในเจิมตัวใบคลุนเมียนระบบสเดย์នៅតែកំឡុងជ្រៀងខនសឺតធ្វើឲ្យអ្នកគាំទ្ររំភើបចិត្តស្រែកហ៊ូតកញ្ជ្រៀវឡើងក៏ក្រើកឆាកតែម្ដងបាទមុនចូលទស្សនានឹងតាមដានព័ត៌មានសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ Like Subscribe និង Share និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទនៅល្ងាចថ្ងៃសៅរ៍10រោចខែមករាឆ្នាំកុលឯកសារពុស្សករាជ2563ត្រូវនឹងថ្ងៃទី21ខែធ្នូឆ្នាំ2019នេះមានពិធីបុណ្យសមុទ្រលើកទី8ជុំទី2នៅក្នុងខេត្តកំពតបានប្រារព្ធធ្វើឡើងក្រោមប្រធានបទទីក្រុងស្អាតឆ្នេរល្អទេសចររុងរឿងដោយមានការតាំងពិព័រណ៍សមិទ្ធផលមហោស្រពមហូបអាហារនិងបេសជ្ជៈនិងគម្រោងអភិវឌ្ឍន៍តំបន់ឆ្នេរសរុបចំនួន461ស្តង់ហើយថែមទាំងមានការប្រគំតន្ត្រីដោយមានការចូលរួមពីសិល្បករសិល្បករនីដល់ល្បីថែមទៀតផងចេះស្ដែងនៅថ្ងៃនេះដែរពិធីបុណ្យសមិទ្ធលើកទី8ជុំទី2នៅក្នុងខេត្តកំពតក៏មានការប្រគំតន្ត្រីខ្នាតយក្សពីក្រុមហ៊ុនស្រាបៀរកេបស្បឺតផងដែរដោយមានការចូលរួមពីទស្សនាពីបងប្អូនប្រជាជនខ្មែរទូទាំងប្រទេសហើយអ្វីតែកាន់តែពិសេសនោះគឺមានវត្តមានចូលរួមសម្ដែងខនសឺតពីនាយចើមផងដែរបើទោះបីជាតារាចម្រៀងរូបនេះនៅមិនទាន់ជាសះស្បើយពីរបួសក៏ដោយនោះចំពោះវត្តមានរបស់នាយចើមក្នុងរាត្រីយប់នេះផងដែរបានធ្វើឲ្យមានការភ្ញាក់ផ្អើលពីមហាជនជាច្រើនរហូតដល់ធ្វើឲ្យឆាកតន្ត្រីទាំងមូលមានការផ្ទុះក៏ក្រើកតែម្ដងគរំលឹកផងដែរថាកាលពីថ្ងៃពុធទី18ខែធ្នូ2019ប្រហែលថ្ងៃមុននេះវេលាម៉ោង 4:20 នាទីរសៀលមានពីព័ត៌មានផ្ទុះកក្រើកដែលនាយចើមតារាចម្រៀងដ៏ល្បីក្នុងផលិតកម្ម Sunday ត្រូវបានជន់សង្ស័យម្នាក់បានប្រើប្រាស់អំពើហិង្សាវាយតប់មកលើខ្លួនដែលបានបង្កឲ្យរងរបួសចំក្បាលយ៉ាងធ្ងន់ធ្ងរចំនួន5ធ្នេរដែលហេតុការណ៍នេះបានបង្កឲ្យមានការភ្ញាក់ផ្អើលនៅចំណុចបរិយមង្កត់ពេជ្រស្ថិតក្នុងភូមិផ្សារព្រំជើងឃុំស្ទឹងកាចស្រុកសាលាក្រៅខេត្តបៃលិនជនដៃដល់ដែលរូបនោះមានឈ្មោះថាង៉េតលីទីពេទ្យប្រុសអាយុ22ឆ្នាំមុខរបរជាបុគ្គលិកក្រុមហ៊ុនរបស់ភូមិផ្សារព្រំជើងឃុំស្ទឹងកាចសាលាក្រៅខេត្តបៃលិនក្នុងនោះផងដែរមានជនសង្ស័យបានប្រើប្រាស់អំពើហិង្សាឃោឃៅវាយដោយដំបងយ៉ាងធ្ងន់ធ្ងរមកលើនាយចើមតារាចម្រៀងខណៈចោតប្រកាន់ថានាយចើមបានឆាតឆ្លងឆ្លើយស្នេហាទៅកាន់សង្សាររបស់ខ្លួនរហូតកើតជារឿងប្រច័ណ្ឌទើបធ្វើឲ្យជន់ដៃដល់ទ្រាំពុំបានក៏ផ្ទុះកំផឹងបង្កវាយតប់ទៅលើជនរងគ្រោះតែម្ដងទៅសូមជម្រាបផងដែរថារហូតមកដល់ពេលនេះជនបង្ករូបនេះត្រូវដាក់ក្រោមពិនិត្យវិធានប័ត្រហិង្សាដោយចេតនាមានសន្តានភាពទំនន់ទោសនឹងធ្វើឲ្យខូចខាតដោយចេតនាបាត់ល្មើសដែលមានបញ្ញត្តិផ្ដន្ទាទោសសន្និមាតមាត្រាទី218និងមាត្រាទី410នៃក្រមព្រហ្មទណ្ឌបង្ក្រាបអភ័យទោសបង្កាត់ឲ្យឃុំខ្លួនចោតត្រូវចោតដែលមានសត្វវត្តជាតិដូចខាងលើរយៈពេល4ខែគិតចាប់ពីថ្ងៃទី20ខែធ្នូឆ្នាំ2019ដល់ថ្ងៃទី20ខែមេសាឆ្នាំ2020បាទឥឡូវនេះដល់ប្រិមិត្តដូចបានជ្រាបមកហើយបាទបាទក៏ក្រើកពេញបណ្ដាញសង្គម Facebook របស់យើងដោយសារតានាយចើមត្រូវបានជន់សង្ស័យវាយមកលើនោះឥឡូវនេះជន់ល្មើសនោះបានប្រន់ទាទុះទៅតាមច្បាប់របស់ខ្មែរយើងហើយបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា